ទូកាភ្ញាក់ផ្អើលខ្លាំងក្រៅអ៊ីវ៉ាទទួលបានគ្រឿងអេសរាយុះមួយនេះពីព្រះមហាក្សត្រនៃប្រទេសរាជានិច្ចកម្ពុជាបងប្អូនជិតទីគ្រប់រອບអានយើងងាកមកមើលកាលពីថ្ងៃទី8ខែធ្នូឆ្នាំ2021នេះមានករណីគួរឲ្យភ្ញាក់ផ្អើលនិងកောက်សរសើរចំពោះតារាចម្រៀង ចំនួន2ដួងដែលក៏ប៉ុន្តែទទួលបានគ្រងអេសរាយុពីព្រះមហាក្សត្រនៃប្រទេសជាជាតិកម្ពុជានៅក្នុងនោះផងដែរដូចជាអ្នកនាងមាសសកសភាក៏នាងទទួលបាននៅគ្រងអេសរាយុដ៏ពិសេសមួយពីព្រះមហាក្សត្រដែរហើយលោកនីកញ្ញាអ៊ីវ៉ាដែលជាតារាចម្រៀងស្រីរបស់ផលិតកម្មសាន់ឌី ដានាងក៏ទទួលបានគ្រឿងអេសរៈយុនាងជាតារាជំរៀងមួយដួងដែលទទួលបានក្នុងការគាំទ្រខ្លាំងអំពីសំណាក់មហាជនជាពិសេសមិត្តយុវវ័យហើយតារាជំរៀងរូបនេះតាំងតែទទួលបានក្នុងការកោតសរសើរជាមួយនឹងសំឡេងដោះស្រទុនពិរោះក្រអួនក្រអាងពោពេញទៅដោយអត្ថន័យស្ដាប់ហើយមិនចេះចាញ់ ក sa ារបោះជំហានឈានជើងចូលប្រឡូកនៅក្នុងវិស័យសិល្បៈអរិយ្យະពេលជាយូរឆ្នាំការពីម្សិលមិញនេះតារាជំរៀងស្រីតូចច្រឡឹងស្រស់ស្អាតកញ្ញាកញ្ញាអ៊ីវ៉ាបានសាងនូវភាពភ្ញាក់ផ្អើលជាខ្លាំងក្រោយពីបានបង្ហាញរូបថតប៉ុន្មានសន្លឹកបង្ហាញអំពីការដែលទទួលបាននូវគ្រឿងឯកសារជាដែលព្រះរាជាធានីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាចាក់ស្ដែង នៅក្នុងសារនេះផងដែរកញ្ញាអ៊ីវ៉ាដែលជាតារាចម្រៀងស្រីល្បីឈ្មោះហើយរៀបតូចចរ lang ស្រស់ស្អាតសំឡេងស្រទន់ផ្អែមពិរោះបានសរសេររៀបរាប់ដូចនេះថាខ្ញុំម្ចាស់នាងខ្ញុំខិនស្រីនៀត Have Eva ពិតជាមានមហាកិត្តិយសក្រៃលែងដែលថ្ងៃនេះនាងខ្ញុំបានទទួលនៅគ្រឿងអេសរាយុសមនីសារភ័ណ្ឌគណៈមហាសេនា ពីព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីជាអង្គម្ចាស់ជីវិតលុតបងព្រះមាក់សាតនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដែលត្រូវបានព្រះប្រទាបប្រារีជសច្ចកោនៅក្នុងថ្ងៃទី12ខែធ្នូឆ្នាំ2020ឆ្នាំ2017ដល់នាងខ្ញុំ និងក៏សូមអរគុណដល់សម្ដេចអគ្គមហាសេនាបតីតូចហ៊ុនសែនដែលសម្ដេចយកចិត្តទុកដាក់ចំពោះសិល្បករគ្រប់រូបសូមបញ្ជាក់ផងដែរថាករណីប្រកុលនៅគ្រឿងអេសរាយយោការពីរម្សិលមិញនេះតារាស្រីល្បីៗដែលទទួលបានគ្រឿងអេសរាយយោថ្នាក់មូនីសៅភ័ននេះគឺរួមមានកញ្ញាអ៊ីវ៉ាកញ្ញាមីសុកសុភានិងកញ្ញាយឹមច័ន្ទថនដែលជា ការប្រុសប្រទីនពីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាតបតាមសេចក្តីក្រាបបង្គំទ្វាយរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាផងដែរដូចចំណព័រមីនីមានប្រណងដើម្បីទៅទួបបានដល់ពលរដ្ឋថ្មីថ្មីបន្តតាមទៀតសូមមេត្តាជួយ subscribe នឹង like